សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសហការជាមួយអង្គការចលនាដើម្បីសុខភាពកម្ពុជាបានរៀបចំសិក្ខាសាលាស្ត្រីស្ដីពីផលប៉ះពាល់នៃគ្រឿងស្រវឹងដោយបានលើកឡើងពីការព្រួយបារម្ភនៃផលប៉ះពាល់នៃការប្រើប្រាស់គ្រឿងស្រវឹងតាមរយៈការពិភាក្សារួមមួយក្រោមប្រធានបទផលប៉ះពាល់នៃគ្រឿងស្រវឹងមន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃបានឲ្យដឹងថាសិក្ខាសាលាស្ដីពីផលប៉ះពាល់នៃគ្រឿងស្រវឹងត្រូវបានពិភាក្សាលើបញ្ហាគ្រោះថ្នាក់មួយចំនួនរួមមានគ្រោះថ្នាក់ចរាចរណ៍អំពើហិង្សាការជួញដូរមនុស្សការឆ្លងជំងឺ COVID-19 និងការជំងឺផ្សេងៗទៀតដែលសិតសឹងតែបង្កឡើងពីការប្រើប្រាស់គ្រឿងស្រវឹងតាមរយៈការពិភាក្សានោះអង្គសិក្ខាសាលាក៏បានផ្ដោតប្រាំគំនិតក្នុងការឆ្លើយតបទៅនឹងផលប៉ះពាល់នៃគ្រឿងស្រវឹងដោយលើកឡើងនៅវិធីនានាហាមការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគ្រប់ទម្រង់ដោយហេតុថាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺជាមូលហេតុចម្បងមួយដែលជំរុញឲ្យប្រជាជនប្រើប្រាស់គ្រឿងស្រវឹងកាន់តែច្រើននិងកាន់តែញឹកញាប់ក្នុងចំណោមយុវជននិងស្ត្រីថ្លែងក្នុងសិក្ខាសាលាដែលបានរៀបចំដោយសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍសហការជាមួយអង្គការចរណាដើម្បីសុខភាពកម្ពុជានៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2021នៅមជ្ឈមណ្ឌលកិច្ចសហប្រតិបត្តិការកម្ពុជាកូរ៉េដោយមានការចូលរួមពីតំណាងស្ត្រីមកពីក្រសួងស្ថាប័ននានាអង្គការក្រៅរដ្ឋាភិបាលនិងសមាគមព្រមទាំងអ្នកសារព័ត៌មានប្រមាណជាង100នាក់លោកជំទាវជួបបនឯងអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍមានប្រសាសន៍ថាកម្មវិធីនេះធ្វើឡើងក្នុងគោលបំណងបំផុសការយល់ដឹងនិងកង្វល់អំពីផលប៉ះពាល់នៃគ្រឿងស្រវឹងចំពោះសង្គមជាពិសេសការរំលោភបំពានផ្លូវភេទការជួញដូរមនុស្សម្យ៉ាងវិញទៀតកម្មវិធីនេះក៏មានគោលបំណងកំណត់រកកំណត់ប្រដូចផ្ដើមក្នុងការស្នើឡើងនូវយុទ្ធសាស្ត្រជាតិជាអាទិភាពសម្រាប់ការឆ្លើយតបទៅនឹងផលប៉ះពាល់សង្គមដោយគ្រឿងស្រវឹងចំណុចគឺជាអ្វីដែលយើងគូទឹកពិចារណាទាំងអស់គ្នាហើយនៅក្នុងទីនេះខ្ញុំអាចនិយាយបានថាជាច្រើនសក្តាជានារីមានបរិបទចំនួនប៉ុន្តែក៏សូមលើកទឹកចិត្តឲ្យមានការផ្ដល់ជាមតិយោបល់ដែរដោយសារឥឡូវនេះយើងស្ទាបស្ទង់ពីបញ្ហានារីតើទទួលផលប៉ះពាល់ស្អីខ្លះពីបញ្ហាគ្រួសារមួយដែរបន្ថែមទៅលើអ្វីដែលយើងបានដឹងទាំងអស់គ្នានឹងតើវាប៉ះពាល់ដល់យើងជានារីយ៉ាងនេះសង្គមបណ្ដាទៀតទៅចា៎ទាំងតាមវិន័យសិលធម៌ផ្នែកបព្វធម៌ផ្នែកមហាវិធានគុណធម៌ឬមួយក៏សុខភាពចា៎ហើយក៏វាធ្វើឲ្យបង្កើនទៅជាបទពិវឹកបទសុខភាពគ្រប់ផ្នែកគ្រប់យ៉ាងអញ្ចឹងយើងត្រូវនាំគ្នាការវាតាំងពីនៅក្នុងផ្ទៃឡើងចា៎តាំងពីកូននៅក្នុងផ្ទៃឡើងបើសិនជាវាមានគ្រឿងសង្វឹងនៅក្នុងគ្រួសារដែលបង្កើតដោយអ្នកមានផ្ទៃមួយនោះឬមួយក៏វាអ្នកដែលនៅក្នុងគ្រួសារនោះចា៎ជួនកាលវាយតបទៅជួនកាលគេហៅថាវាមានផលប៉ះពាល់មកលើរាងកាយចម្ការបង្ខំប្រព័ន្ធនឹងឲ្យផឹកទៅទៀតបើខ្លួនឯងផឹកត្រូវប្រព័ន្ធកម្ដៅអីចឹងទៀតចាអញ្ចឹងវាជារឿងធំចារឿងធំសម្រាប់ជំនួសយើងប៉ុន្តែទោះបីយ៉ាងណាខ្ញុំនៅតែសំណពលថាសូមជំរាបចាលោកស្រីទាំងអស់ចម្ការជួយផ្ដល់ជាមតិយោបល់ដើម្បីឲ្យមានជាសម្លេងមួយនៅក្នុងសង្គមមួយយើងដែលសារជាច្រើនឆ្នាំហើយដែលយើងចិត្តតែបារម្ភប៉ុន្តែការបារម្ភនេះវានៅត្រឹមតែជាការបារម្ភហើយយើងគិតថាទូកតែបណ្ដោយឲ្យវាទៅដល់ណាទៀតចា៎ពីព្រោះវាធ្វើឲ្យសង្គមយើងរួមចំណែកនៅក្នុងការថានបងឯងខ្លះបើសិនជាមានគ្រឿងសង្វឹងទៅកើតឡើងវាអាចនិយាយចេះដែរថាដឹកប្រទេសគេក៏វាថាត់ដែរវិជ្ជបណ្ឌិតមុំគង់នាយកប្រតិបត្តិអង្គការចលនាដើម្បីសុខភាពកម្ពុជាបានបញ្ជាក់ថាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងនាពេលបច្ចុប្បន្នស្ថិតក្នុងកម្រិតមួយដ៏គួរឲ្យព្រួយបារម្ភការប្រើប្រាស់រង្វាន់ទាក់ទាញការប្រើប្រាស់តារាល្បីៗតាមក្រុមមជ្ឈបាយមានលក្ខណៈទាក់ទាញយ៉ាងខ្លាំងដល់ស្ត្រីកុមារនិងយុវជនឲ្យប្រើប្រាស់គ្រឿងស្រវឹងប្រកបដោយគ្រោះថ្នាក់សូមបញ្ជាក់ថាការប្រើប្រាស់គ្រឿងស្រវឹងបង្កឲ្យមានជំងឺជាង200មុខរួមមានជំងឺប្រព័ន្ធរំលាយអាហារជំងឺប្រព័ន្ធសរសៃប្រសាទនិងជំងឺប្រព័ន្ធបន្តពូជលើសពីនេះគ្រឿងស្រវឹងជាកត្តាចម្បងដែលបង្កឲ្យមានគ្រោះថ្នាក់ចរាចរណ៍គ្រឿងស្រវឹងក៏ជាកត្តាហានិភ័យជំរុញឲ្យមានអំពើហិង្សាគ្រប់ប្រភេទបើតាមលទ្ធផលស្រាវជ្រាវរបស់ក្រសួងកិច្ចការនារីបានបង្ហាញថាភាពញឹកញាប់និងភាពធ្ងន់ធ្ងរនៃអំពើហិង្សាកើនឡើងស្របគ្នាជាមួយការកើនឡើងនៃការសេពគ្រឿងស្រវឹងរបស់ដៃគូគ្រឿងស្រវឹងបណ្ដាលឲ្យមានអ្នកស្លាប់ប្រមាណ3លាននាក់ក្នុងមួយឆ្នាំមួយឆ្នាំនៅលើពិភពលោកនេះបើយោងតាមអង្គការសុខភាពពិភពលោកទាំងនេះគឺហេតុផលសំខាន់ផ្សេងទៀតដែលនាំឲ្យមានការផ្សាយពាណិជ្ជកម្មអូសទាញឲ្យប្រើប្រាស់គ្រឿងស្រវឹង